ឱកាសពិសេសហើយអ្នកទាំងអស់គ្នាឱកាសពិសេសខ្លាំងមែនតើបាទសម្រាប់គ្នាយើងដែលចង់សាក់ចង់អីគឺអាចតំណតំណងមកសាក់កន្លែងខ្ញុំបានដោយសារកន្លែងខ្ញុំឥឡូវមានការ promotion ពិសេសខ្លាំងមែនតើអ្នកទាំងអស់គ្នាមកសាក់បានទាំងគ្នាមានគ្នាច្រើនពី3នាក់ទៅ4 5នាក់ក៏អាចមកសាក់បានដែរដោយសារកន្លែងខ្ញុំមានជាងច្រើនខ្លាំងមែនតើអ្នកទាំងអស់គ្នាសម្រាប់ទីតាំងគឺនៅម្ដុំស្ទឹងជ័យយើងទេចាំខ្ញុំថត logo ទីតាំងឲ្យអ្នកទាំងអស់គ្នាថតផ្លូវថតអីឲ្យអ្នកទាំងអស់គ្នាបានដឹងបើសិនជាអាចគឺជួយតំណតំណងតាមលេខ Telegram ខ្ញុំមកគឺងាយស្រួលក្នុងការមករកអញ្ចឹងអ្នកទាំងអស់គ្នាតម្លាក់នៅ location ឲ្យអញ្ចឹងអ្នកទាំងអស់គ្នាហើយសម្រាប់ការងារយើង smooth smooth ខ្លាំងមែនតើបាទហើយជាមួយនឹងជាងអ្វីដែលការពិសេសជាងនឹងទៀតអ្នកទាំងអស់គ្នាគឺកាត់មានការ promotion បាទមួយដៃមួយជើងមួយខ្នងឲ្យតម្លៃត្រឹមតែ30 40 50ដុល្លារទេអ្នកទាំងអស់គ្នាអូថ្លៃពេញពេញមួយខ្នងពេញពេញមួយដៃពេញពេញមួយជើងអីគឺតម្លៃ promotion នេះគឺនៅយូរខែទេអ្នកនរគ្នាឥឡូវយើងមានការ promotion ពិសេសខ្លាំងមែនទែនសម្រាប់គ្នាយើងដែលមកសាក់ពេញមួយដៃពេញមួយជើងឬក៏ខ្នងអីហ្នឹងគឺមានការ promotion ខ្លាំងមែនទែនហើយជាងយើងក៏មានច្រើនដែរយ៉ាងងាយស្រួលដល់គ្នាយើងដែលចង់សាក់មានគ្នា3 2ទៅ3នាក់ឬក៏ម្នាក់ឯងក៏អាចមកសាក់បានដែរបាទមានគ្នាច្រើនខ្លាចអត់ជាងធ្វើអត់តាន់ធ្វើអីមកកុំភ័យអ្នកនរគ្នាទីតាំងយើងក៏ធំទូលាយហើយជាមួយនឹងជាងយើងក៏មានច្រើនអញ្ចឹងងាយស្រួលសម្រាប់គ្នាយើងមែនតើបាទដូចជាបងប្រុសម្នាក់នេះគាត់មកឲ្យខ្ញុំអូធ្នេនៀកតែម្ដងបាទគឺពេញមួយដៃតែម្ដងបាទឥឡូវខ្ញុំមើលសកម្មភាពជាងយើងកំពុងតែសាក់ជាងយើងមានច្រើនអ្នកហើយមានច្រើនជាងមែនតើសម្រាប់គ្នាយើងដែលស្រឡាញ់ជាងមួយណាអាចណាត់ជាមួយគាត់បានបាទណាត់ជាមួយខ្ញុំក៏ថាចង់បានជាងមួយណាសាក់ឲ្យក៏បានដែរអ្នកនរគ្នាអាច screenshot អីចឹងក៏បានដែរអានឹងក៏ស៊ីសងលើអ្នកនរគ្នាដែលស្រឡាញ់ការងារគាត់ការងារខ្ញុំក៏ឲ្យខ្ញុំធ្វើក៏បានដែរអ្នកតម្លៃសមរម្យឲ្យសម្រាប់គ្នាយើងដែលចង់សាក់ទៀតអញ្ចឹងឲ្យងាយស្រួលខ្លាំងមែនតើសម្រាប់គ្នាយើងដែរខ្វះខាតលុយក៏លុយស្ទើលុយអីហើយសម្រាប់អ្នកមកចាំឃើញអ្នកនរគ្នាឃើញដូចគាត់ត្រូវសម្រានគឺសម្រាននៅនឹងក៏បានដែរវាមិនមែនជាបញ្ហាទេគាត់ថាយើងអត់មានកន្លែងឲ្យសម្រានស្រួលអីចឹងពលល្ងួយក៏អាចគេងបានហើយអ្វីដែលសំខាន់ជាងនឹងទៀតអ្នកនរគ្នាដោយសារហាងយើងបើក24ម៉ោងអញ្ចឹងងាយស្រួលខ្លាំងខ្លាំងមែនតើសម្រាប់គ្នាយើងដែលចង់សាក់ហើយការងារពេញពេញមួយជើងនេះគឺតម្លៃសមរម្យខ្លាំងមែនតើអ្នកនរគ្នាបើចង់សាក់កុំភ្លេចអ្នកតំណតាមលេខ Telegram ខ្ញុំខ្ញុំដាក់លេខ Telegram មកអ្នកនរគ្នាហើយនេះសឹងតែជាមួយរបស់ខ្ញុំមកគាត់មកសាក់ឃើញថានេះការងាររបស់ខ្ញុំការងារមកយូរ៉ាហើយនេះការងារជាងជាងរបស់ខ្ញុំឃើញថាកប់កប់ស្រីខ្លាំងមែនតើបាទជាងជាងនៅហាងយើងគឺមានបទពិសោធន៍យូរយូរឆ្នាំនេះគ្នាបទពិសោធន៍ច្បាស់លាស់ដែររៀងសាក់មកឃើញអែមអែមអ្នកគ្នាអាចមើល live ធ្នេក៏ដូចជាការងារដែលខ្ញុំផុសក្នុងបានបាទឃើញការងារនេះអែមអែមខ្លាំងមែនតើបាទអ្នកគ្នាចង់សាក់ style ជប៉ុន style អីអាចមករកហាងសាក់កន្លែងយើងបានបាទហើយបងអ្នកគ្នាមិនសូវមានពេលអាចណាត់ជាងមកមកម៉ោងម៉ានអីឲ្យតែណាត់មុនគឺអាចមកបានហើយអ្នកគ្នាហើយសម្រាប់ទីតាំងយើងគឺងាយស្រួលរកខ្លាំងមែនតើអ្នកគ្នានេះបើក24ម៉ោងតែម្ដងបាទហើយចង់មកគឺ4ណាត់មុនគឺកាន់តែល្អសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងកុំឲ្យជាងរវល់អីអត់បានសាក់ឲ្យអ្នកទាំងអស់គ្នានេះនេះជាការងារជាងរបស់យើងនៅក្នុងហាងធ្វើគឺថាអែមស្រែមខ្លាំងតែអ្នកគ្នាសិតតែតែរូបសាក់ដែលចេញពីស្នាដៃជាងពិតពិតតែម្ដងបាទហើយសម្រាប់ទីតាំងបាទគឺខ្ញុំបង្ហាញទីតាំងឲ្យអ្នកគ្នាបានដឹងតែម្ដងបាទខាងនោះគឺផ្សារស្ទឹងជ័យថ្មីអ្នកគ្នាគឺមកដល់ហាងយើងអាផ្លូវទៅមកខាងនេះគឺទៅរកស្ពានដៃចការដូងបាទប៉ុន្តែអត់ទាន់ដល់ស្ពានដៃចការដូងទេអ្នកគ្នាមកពីផ្សារស្ទឹងជ័យថ្មីហ្នឹងមកផ្លូវមកស្ពានដៃចការដូងប្រហែលជា300ម៉ែត្រហ្នឹងដល់អ្នកគ្នានៅជាប់វិនតែម្ដងបាទនេះអ្នកគ្នាឃើញ stop ឯទៅពី stop ហ្នឹងតិចដល់ច្រមុះជ្រូកស្ទឹងជ័យហ្នឹងហើយអ្នកគ្នា។